បាទភ្លេចខ្លួនឥឡូវឆ្នាំ2026បាត់នៅសល់វីដេអូឆ្នាំមុនមិនទាន់ធ្វើអស់ផងបាទស្វាគមន៍មកកាន់វីដេអូថ្មីមួយទៀតហើយទាក់ទងទៅនឹងដំណើរកំសាន្តទៅលេងប្រទេសហុងគ្រីទៅកន្លែងថ្មីមួយទៀតគឺ Fisherman That's two. ឡើងមកដល់លើមួយជាន់ហើយមកនៅកន្លែងទីហាត់ប្រាណនេះបាទតបពីវីដេអូមុនដល់ពេលដែលខ្ញុំចេញពីកោះ Margaret Island មកខ្ញុំធ្វើដំណើរបន្តមកដល់តំបន់មួយគេហៅ Buda Castle District ចឹងមកដល់ Buda Castle District នេះគឺមានអឺភ្ញៀវទេសចរមកលេងច្រើនមែនទែនដោយសារតំបន់នេះគឺជាតំបន់ប្រាសាទហើយនឹងជាទីទួលខ្ពស់បំផុតដែលយើងអាចមើលឃើញមកខាងទៅខាងផេះហើយនឹងមកខាងទន្លេទៀតបាទគឺដូចខ្ញុំជម្រាបវីដេអូមុនហ្នឹងគឺមានទន្លេបែងចែកមកខាងគេហៅផេះមកខាងទៀតគេហៅ Buda ហើយគេហៅចូលគ្នាគេហៅ Budapest នៅប្រទេសហុងគ្រីហ្នឹងតែម្ដង Like 12 o'clock. Now more. Sausage. បាទខ្ញុំមកដល់គឺម៉ោង12គត់តែម្ដងដែលកណ្ដឹងចាប់ផ្ដើមរੂបាទកន្លែងព្រះវិហារធំធំហ្នឹងគឺគេដាក់កណ្ដឹងដល់ម៉ោងគឺរੂបដ ாய் បាទអញ្ចឹងខ្ញុំក៏បន្តដំណើរទៅមុខទៀតណាទៅកន្លែងដែលល្បីជាងគេហ្នឹងគេហៅ Fisherman ហើយកន្លែងនេះគឺភ្ញៀវទេសចរមកលេងច្រើនកកកបាទដូចភ្ញៀវមកលេងប្រាសាទអង្គរវត្តយើងអញ្ចឹងហើយកន្លែងនេះអ្នកដែលមក Budapest គឺមិនចោលទេគឺជាកន្លែងដែលមានទេសភាពស្រស់ស្អាតជាពិសេសគឺនៅខែរដូវកាលធ្លាក់ព្រិលគឺកន្លែងនេះគឺស្អាតមែនទែនតែខ្ញុំមកនេះគឺចំរដូវស្លឹកឈើជ្រុះអញ្ចឹងទេសភាពគឺមើលឃើញច្បាស់ហើយក៏មួយយ៉ាងដែរបាទតំបន់កន្លែងនេះគឺមានសារមន្ទីរមួយដែលគេលក់សំបុត្របាទនៅខាងក្នុងហ្នឹងហើយខ្ញុំអត់បានចូលទៅក្នុងទេខ្ញុំដើរថតនៅខាងក្រៅដើរមើលភ្ញៀវទេសចរផ្សេងៗមកពីគ្រប់ប្រទេសគេមកលេងនៅទីនេះដែរហើយកន្លែងនេះគេមានសួនអង្គុយលេងយើងអាចមើលទេសភាពទៅបានឆ្ងាយឆ្ងាយដែលយើងដើរទៅកន្លែងព្រោះកន្លែងនេះវាជារឿងខ្ពស់ហើយយើងអាចដើរនៅតាមផ្ទៃលបងខាងក្រៅនេះគឺមើលឃើញទេសភាពតែកន្លែងដែលជាប់នឹងគែមខាងក្រៅនេះគឺគេដាក់ជា restaurant អញ្ចឹងគេតើទិញអីឬក៏ទិញសំបុត្រចូលបានអាចចូលមើលបានតែយើងអាចដើរនៅខាងក្រៅបរិវេណខាងក្រៅគឺយើងអាចមើលបានទេសភាពដូចគ្នាសិនមកយើងមកខាងចុងប៉មខាងក្រៅហ្នឹងគឺយើងអាចមើលឃើញទេសភាពទីក្រុង Budapest ទាំងមូលបាទដែលមកខាងទន្លេនោះគឺខាងផេះហើយខាងនេះគឺជាខាង Buda អញ្ចឹងនៅ Budapest គឺជាទីក្រុងរបស់ប្រទេសហុងគ្រីហ្នឹងគឺធំមែនទែនហើយយើងអាចមើលឃើញបានគ្រប់សពទាំងអស់ពីលើកំពូលភ្នំកន្លែងប្រាសាទ Fisherman ហ្នឹងហើយខ្ញុំបន្តដើរទៅទៀតបាទដើរនៅកន្លែងនេះគឺកន្លែងអង្គុយលេងកំសាន្តមើលគេមើលឯងដែរវាដូចជាកន្លែង pub street មួយយ៉ាងព្រោះនៅទីនេះគឺ Buda Castle គឺសម្បូរប្រាសាទអាគារព្រះវិហារធំធំសម្រាប់គ្រឹះបរិស័ទអញ្ចឹងហើយយើងក៏ដើរមើលភ្ញៀវទេសចរផ្សេងៗគេមកលេងដែរណាតែអ្វីដែលសំខាន់ព្រោះខ្ញុំអត់បានបាទចូលញ៉ាំអីដល់នឹងទេគ្រាន់តែដើរមើលឡើងចុះឡើងចុះមួយសំខាន់មើលបានគ្រប់សពគឺប៉ែកខាងគ្រប់ទិសហ្មងទិសខាងកើតខាងជើងត្បូងបាទឡើងមើលតសពបាទអញ្ចឹងទិសខាងណាក៏មើលឃើញស្តៀងៗគ្នាដែរដោយសារតែវាបាទលក្ខណៈដូចជាមកខាងទន្លេម្នាក់អញ្ចឹងហើយប្រាសាទ Fisherman នេះគឺជាប្រាសាទដែលល្បីដែរបាទដែលគ្មាននរណាម្នាក់រំលងទេបើតែមកដល់ទីនេះដឹងតែមកព្រោះវាជាតំបន់ខ្ពង់រាបខ្ពស់ជាងគេដែលយើងអាចមើលឃើញទីធ្លាជុំវិញនឹងបានហើយនៅខាងក្រោយនេះគឺមើលមកទិសទៀតនេះទិសខាងនេះក៏មើលឃើញបាទមានភ្នំមានផ្ទះមានបាទ city គេនៅមកខាងនេះដែរហើយខ្ញុំត្រូវការចុះទៅវិញបាទឡើងចុះឡើងចុះអាតំបន់ហ្នឹងគឺខ្ពស់មែនទែនមកដល់កន្លែងសារមន្ទីរធំហ្នឹងគឺគេបិទទៀតគេកំពុងជួសជុលអញ្ចឹងទៅអត់បាន ចូលទេក៏ណាដើរបរិវេណខាងក្រៅនេះក៏មើលឃើញថាស្អាតដែរហើយអ្វីដែលទាក់ទាញបំផុតគឺទីធ្លាដែលយើងអាចមើលឃើញពីភ្នំមួយទៅភ្នំមួយពីតំបន់មួយទៅតំបន់មួយមើលទេសភាពគឺស្រស់ស្រាយបន្ទាប់ពីចុះពីកន្លែង fisherman ហ្នឹងខ្ញុំដើរដើរនោះមកចំមកផ្លូវមួយឡើងមកកាតាឌីឡាមួយទៀតដែលជាភ្នំមួយឡើងទៅលើហើយភ្នំកាតាឌីឡានេះគឺនៅខាងលើគឺក៏ខ្ពស់ដែរនេះខ្ញុំឡើងតាមគេតាមឯងដែរឡើងទៅដល់នេះគឺពាក់កណ្ដាលចង្កេះទេអាកាតាឌីឡានេះគឺជាប៉មមួយដែលគេដោតទង់ជាតិប្រទេសហុងគ្រីហើយនឹងរូបចម្លាក់ស្ត្រីបាំងឈើទីទៀតខ្ញុំនឹងបង្ហាញឥឡូវខ្ញុំឡើងតំបានពាក់កណ្ដាលទេហើយមកដល់កន្លែងនេះគឺ Gerard Sucredo statue ដែលជារូបចម្លាក់របស់លោក Gerard ហ្នឹងកន្លែងនេះក៏ស្អាតដែរយើងអាចឡើងដល់នេះយើងអាចអង្គុយសម្រាកសិនហើយថតរូបលេងមើលទេសភាពមកតង់ហើយបន្តឡើងទៅលើទៀតគឺបាទនៅវិញឆ្ងាយណាស់បាទអញ្ចឹងឡើងមកបែកញើសដែរហ្នឹងអាកាសធាតុត្រជាក់ឡើងដល់លើគឺបែកញើសបាទនំនេះដោះអាវព្រាតហើយមកដល់កន្លែងនេះគឺជាកន្លែងសម្រាកមួយទៀតហើយដែលយើងអាចអង្គុយមើលទេសភាពទីក្រុងប៊ូដាផេស្តទាំងមូលបានទៀតហើយតិចទៀតយើងអង្គុយស្ដាប់គេនិយាយស៊ីត្រាវទៀតបាទតមកយើងដើរបន្តទៀតហើយបាទមកដល់កន្លែងព្រីលឿងបាទកន្លែងនេះទេសភាពស្អាតសម្រាប់អ្នកដែលចង់មកបាទឥឡូវយើងកន្លែងដែលនារីបាំងស្លឹកដល់កន្លែងនេះគឺជាកំពូលខ្ពស់ជាងគេហើយខ្ញុំឡើងបានប្រហែល80%ហើយអញ្ចឹងផ្លូវនេះគឺដើរកវ៉ាត់ប្រហែលជុំវិញរហូតដល់លើកំពូលតែម្ដងហើយមានចតាមានអីឡើងឥឡូវខ្ញុំបានមកដល់ខាងលើហើយគឺមកដល់កន្លែងហ្នឹងគឺគេជួសជុលទៀតបាទអញ្ចឹងការជួសជុលគេអត់ឲ្យចូលទេយើងអាចថតនៅខាងក្រៅបានហើយមើលទេសភាពជុំវិញបាទនឹងបានអញ្ចឹងគឺជារូបចម្លាក់មកកាតាឌីឡានេះរបស់សម្គាល់របស់សាសនាគ្រិស្តដែរគឺនៅនេះមានរូបចម្លាក់ធំធំបាទខ្ញុំថត zoom នេះដែលអាចថតបានគឺរូបចម្លាក់ធំមែនទែនបាទនៅលើកំពូលភ្នំប៊ូដានេះហើយទេសភាពគឺបាទមើលទៅគឺខ្ពស់ជាង fisherman ដាច់មកឡើងពីលើចុះក្រោមចងឡើងលើបែកញើសចាយហើយមកដល់ចុះមកវិញហើយគឺចុះមកដល់កន្លែងជារ៉ាត់រូបចម្លាក់ហ្នឹងមួយហើយអង្គុយលេងសិនបាទដោយសារហត់ពេកតមកដើរបញ្ចុះមកដល់ក្រោមគឺដល់ទឹកធ្លាក់ហើយគឺកន្លែងនេះគឺទឹកធ្លាក់ត្រជាក់មែនទែនយើងអាចសម្រាកនៅទីនេះហើយបន្តដំណើរទៅមុខទៀតបាទវីដេអូនេះមានតែប៉ុណ្ណឹងហើយរីករាយជាមួយនឹងវីដេអូភាគបន្តទៀតដែលជាដំណើរកម្សាន្តនៅទីក្រុង Budapest។